ឯទីគុណភាពសម្បុកគុណភាពសម្បុកយ៉ាងមានទៅតាមផ្ទះយើងឲ្យតម្លៃបើនៅក្នុង4រូបនេះយើងឲ្យតម្លៃអសរនោះល្អជាងគេមែនអសរល្អជាងគេរួចហើយអ្នកខ្លះឲ្យអលឿងអីចឹងណាតែបើយើងនិយាយពីពីសម្បុកនេះវិញអានេះផ្ទះក្រិចខ្លាំងផ្ទះក្រិចខ្លាំងមកនេថានៅក្នុងផ្ទះគាត់អាខ្យល់បក់ហើយនឹងអារោមនឹងវាហើពេញតែពេញដីអញ្ចឹងទៅជាប់សបុកដែលវាតែឯងផលិតសបុកផលិតសបុកអញ្ចឹងណាស្អិតស្អិតឯងមកហើយបរិយាកាសខ្យល់បរិយាកាសខ្យល់នៅក្នុងផ្ទះអនរោមច្រើនហើយនឹងរោមច្រើនហើយនឹងពូនផងប៉ុន្តែអានេះបានន័យថាផ្ទះនឹងវាមានទឹកដក់ហើយនឹងអាចច្រើនអាលឿងហ្នឹងអញ្ចឹងគ្រាន់តែមើលសបុកយើងដឹងថាផ្ទះហ្នឹងយ៉ាងម៉េចបាទចាំតដល់មើលផ្ទះអានឹងច្បាស់ហ្មងហើយដល់ពេលអានោះអាទី3នោះអានឹងផ្ទះគេល្អហើយប៉ុន្តែគាត់ថានៅក្នុងល្អហ្នឹងវាមានអាល្អខ្លាំងវាយកគ្នាអញ្ចឹងហើយគេហៅថាសបុកល្អមែនតើនោះចេញអញ្ចឹងណាអញ្ចឹងផ្ទះមានផ្ទះកត្រិចសัตว์ច្រើនស្អុយងោហើយនឹងរោមច្រើនអត់មានប្រព័ន្ធបណ្ដូលខ្យល់បរិយាកាសអនអាសបុកអនដល់ពេលរួចហើយសបុកបានន័យថាយើងចូលទៅប្រមអត់ចង់បានមានលីគីតច្រើនសបុកវាចាប់ដើមលឿងបន្តិចអាណារួចហើយបើផ្ទះស្អាតផ្ទះស្អាតផ្ទះថ្មីមកដាក់ស្អាតចេះហ្មងថាតែស្អាតរហូតដល់អត់មានសត្វណាអាណាដូច្នេះមុនបងឲ្យវាហើយចូលមកសិនមកចាំយើងសម្អាតផ្ទះក្រុមអញ្ចឹងផ្ទះស្អាតនៅខាងស្ដាំផ្ទះអន់នៅខាងឆ្វេងតាមប្រភេទផ្ទះរួចហើយអានេះគេហៅថាផ្ទះមានខ្យល់ឬអត់បានន័យថាអាសបុកស្អាតនេះផ្ទះមានខ្យល់ល្អអានេះអុកស៊ីហ្សែនគ្រប់សុខភាពវាល្អអត់មានរោមច្រើនបានទេហើយយើងទទួលផលតាមពេលវេលាបានន័យថាយើងប្រមូលផលចាំពេលចង្កាលយើងប្រមូលផលអត់ចាំពេលវារោមវាសល់ច្រើនហើយយើងក្រិចហើយរួចហើយផ្ទះនេះផ្ទះប្រអប់ហ៎ប្រអប់អមថាអ្នកខ្លះមានសបុកលឿងនេះខំអួតគេនេះតាមពិតផ្ទះមានអាចច្រើនហើយនឹងដក់ទឹកច្រើនណាចឹងលឿងបន្តិចដល់ពេលអាផ្ទះបិទចិត្តឆឹងផ្ទះបិទចិត្តឆឹងក៏មុននេះថាសបុកលឿងហ៎អានោះនេះគេថាអីគេអាសត្វនេះក៏ស៊ីអាសត្វពណ៌ក្រហមនៅតំបន់ XYZ ហើយវាមកវាបំលែងដោយទឹកមាត់ចេញអាក្រហមអីចឹងណាអានឹងកុំជឿអានេះកុំជឿគឺផ្ទះហ្នឹងផ្ទះអត់ខ្យល់អានឹងផ្ទះអត់ខ្យល់វាងុំដល់ងុំអញ្ចឹងអាសបុកវាបំលែងហើយនៅដីហ្នឹងវានៅដីហ្នឹងវាមានបាក់តេរីពី3ប្រភេទដែលបាក់តេរីហ្នឹងបំលែងអាចនឹងមករបស់វាហ្នឹងនឹងមកក្រាស់ហ្នឹងទៅជាព្រះនេះណាហើយអញ្ចឹងវាផលិតបានជាសបុកលឿងបន្តិចរហូតដល់លឿងខ្លាំងហើយលឿងអញ្ចឹងទៅដល់ពេលវាបាន3ខែរៀងគាត់សបុកវាហ្នឹងថាតាមពីពេលវាពងគាត់ដល់កូនហើយបាត់ណាអញ្ចឹងយើងតាមសបុកកំហោបបហមនេះមាន history គេ history គេគឺពីមុននៅក្នុងរូងភ្នំ
វាទឹកវាហូរជ្រាបតាមកលៀបកលៀបថ្មអញ្ចឹងហើយយើងវាមានជាតិដែកអញ្ចឹងតែមានជាតិដែកអញ្ចឹងអាដែកហ្នឹងពណ៌ក្រហមច្រើនវាធ្វើឲ្យសបកហោះឥសរីគេគេពីគេបំលែងទៅអញ្ចឹងអញ្ចឹងសបកហ្នឹងគេថាមានជាតិដែកច្រើនអញ្ចឹងអ្នកញ៉ាំស្ត្រីមានទីពោះត្រូវការជាតិដែកមិនបាច់ទៅញ៉ាំអាតាមជាតិដែកបើញ៉ាំអាសបកក្រហមវិញអានេះដល់យើងទៅយកទៅអានលីយើងជឿដល់អស់ណាតែយកទៅអានលីទៅអត់ឃើញដែកអស់ដែកតិចណាអានេះអញ្ចឹងអានេះហឹងភូតមួយតែអញ្ចឹងយើងយកយើងនេះទៀតភូតដល់ពេលក្រោយមកគេបំលែងម្ដងទៀតថាហ្នឹងគេហៅប្លាត់ពួកម៉ាឡេគេហៅប្លាត់បើនេះបានន័យថាពេលវាធ្វើសបុកហើយយើងគោះទៅបាត់ដល់ពេលវាអត់មានទឹកមាត់ធ្វើទៀតណាព្រួយអាវាធ្វើសបុកទី1វារៀបពងហើយយើងគោះយកអានេះគោះយកលោកម្សាដល់ពេលវាចិត្តពងទៀតវាអត់មានទឹកមាត់ណាទឹកមាត់ធ្វើអត់ទាន់ពងចិត្តចេញហើយអញ្ចឹងប្រឹងចេញទាំងឈាមមកអាហ្នឹងប្លាត់ណាប្លាត់បើនេះហ្នឹងអាហ្នឹងថាអញ្ចឹងអាហ្នឹងអាប្លាត់ហ្នឹងវាសារធាតុចិញ្ចឹមច្រើនទៀតគេក្លេមណាតែអាហ្នឹងកុំជឿអានេះកុំជឿគេអានេះគឺអានេះទៀះសបុកសទៀះសបុកសគឺវាមានអុកស៊ីហ្សែនគ្រប់ហើយខាងក្នុងវាអាចបន្សុទ្ធខ្យល់ទៀតអញ្ចឹងគេបានសបុកយ៉ាងណាបុកសដល់ពេលអានេះទៀះសបុកក្រហមទៀះសបុកក្រហមអត់មានទេមានតែច្រកចូលទេច្រកចូលហើយខាងក្នុងបិទទាំងអស់អានេះច្រកចូលបិទទាំងអស់ហើយគ្រប់ខែវាសបុកឡើងចេះហើយប្រទេសហ្នឹងមានខ្យល់ខ្លះសបុកលឿនអូខេអញ្ចឹងច្បាស់ហើយអ្នកណាចង់ធ្វើសបុកក្រហមណាសបុកក្រហមលួយមែននៅក្នុងហ្នឹងវាមានលិមួកច្រើនហើយវា develop ណា develop ហើយដល់មានអាបាក់តេរីប្រហែលប្រភេទទៀតអានេះហើយបាក់តេរីហ្នឹងពួកខ្ញុំសម្លេចបានទាំងអស់ពីសើចអាចទៅទៀតណាអានបានអាបាក់តេរីហ្នឹងបំលែងជាគេប្រតិកម្មជាមួយនឹងសបុកអានបានគាត់លឿនទុកឲ្យយូរក៏ហោមហើយអត់បាច់ចាំគាត់អីហើយឃើញសបុកយើងក៏ហោមផងគេអួតតែខ្លះអួតថាសបុកយើងក៏ហោមចាស់ហ្នឹងណាគឺសបុកហ្នឹងគឺក្រិកថ្មងផ្ទះសក្រិកថ្មងណាបើក្រិកខាងនេះក៏ហោមយើងទៅទៀតហើយបើផ្ទះហ្នឹងស្អាតហ្មងសបុកសហើយបើស្អាតមែនទែនអត់មានសត្វមួយហ្មងអញ្ចឹងណាឥឡូវយកស្អាតប៉ុន្មានតាមខ្ញុំគិតទៅផ្ទះកក្រិចសិនឲ្យវាចូលបានច្រើនសិនចាំសម្អាតផ្ទះតាមក្រោយព្រោះអ្នកអីសេវាសម្អាតផ្ទះឲ្យបន្សុទ្ធខ្យល់បន្សុទ្ធអីទៅអាហ្នឹងចាំយើងផ្ទះយើងចូលស្តង់ដារបាននាំចេញផ្ទះយើងនៅស្រុកខ្មែរនេះចាំខ្ញុំមើលរបៀបផ្ទះរបស់យើងហ្នឹងគឺយើងថាឲ្យសុបាយចិត្តតិចចុះ 95% អត់ចូលស្តង់ដារគុណភាពរងចេញព្រោះអីសិតតែផ្ទះច្រើនសិតតែផលិតសបុកអត់ស្អាតណាហើយនេះទៀតច្រើនអញ្ចឹងមិនបាច់នាំចេញអញ្ចឹងចង់នាំចេញផ្ទះហ្នឹងអត់អស់សង្ឃឹមទេកែខ្ចល់កែអីឡើងវិញតែបើចូលសត្វច្រើនអញ្ចឹងណាតិចសត្វតន់ចូលផងកែទៅបានលេខ0របស់ផ្ទះមូលធន់អានេះប្រទេសស្អាតហ្មងអានេះអញ្ចឹងយើងធ្វើពីដំណាក់ផ្ទះរបស់យើងធ្វើពីដំណាក់តាមខ្ញុំគិតណាថ្ងៃក្រោយទៅនាំគ្នាធ្វើផ្ទះឲ្យបានសត្វច្រើនសិនប្រទេសសត្វច្រើនយើងចង់បាននាំចេញយើងបង្កើតក្រុមមួយនាំចេញក្រុមហ្នឹងត្រូវបីតម្លៃផ្ទះបីតម្លៃអីព្រោះអីយើងម្នាក់ផ្ទះអត់មានដុល្លារគ្រប់សម្រាប់នាំចេញទេ
តែយើងជួបអាអ្នកនាំចេញហ្មងគឺមួយខែថាឲ្យតោនអីចឹងយើងឆ្លើយលេងរួចអញ្ចឹងយើងមានតែមើលគ្នាបានជួយគ្នាជួយគ្នាមានតែយ៉ាងហ្នឹងដល់អាហ្នឹងយើងត្រូវ develop មិនត្រូវ develop សំបុកស្អាតផ្ទះស្អាតអីចឹងមានស្តង់ដាគេមកមើលគេ evaluate ថាផ្ទះយើងអូខេតែយើងអូខេអញ្ចឹងអត់អូខេទេតែនេះសំបុកហមច្រើនអត់យកហ្នឹងអានៅ5000 1គីឡូអញ្ចឹងដូចចិនជួយគេលក់3000 5000 1គីឡូអាក្ហមអាហ្នឹងអូខេតែក្នុងនាមយើងអ្នកចិញ្ចឹមផ្ទះចេញទៅវិញខ្ញុំហាមប្រហិចរឿងនិយាយថាផ្ទះអាសំបុកក្ហមហ្នឹងសំបុកអន់ណាយ៉ាងលក់អត់ចេញបានណាទីណោផ្ទះណាមួយក្ហមយើងធ្វើឲ្យគេបាត់ទីផ្សារបាទអាណាយើងគាត់តែចេះចំណេះដឹងខ្ញុំគាត់ណឲ្យចំណេះដឹងអញ្ចឹងណាប៉ុន្តែខ្ញុំសន្យាផ្ទះគេអាសំបុកក្ហមសំបុកអន់ក៏ពេញណាព្រោះអីជួនកាលចៃដន់អីស្រាប់ផ្ទះយើងសំបុកក្ហមដែរយ៉ាងលក់អត់ចេញណាធ្វើមិនឲ្យអា consumer នឹងកើតឡើងកុំឲ្យអា consumer នឹងខំចាំបានទេក្នុងនាមជាអ្នកសង់ផ្ទះតែលុយអ្នកធ្វើសំបុកផ្សេងអើអ្នកធ្វើលក់សំបុកផ្សេងអូខេតែបើគេរត់ទិញសំបុកក្ហមផ្ទះយើងអាចបំលែងសំបុកក្ហមមានកុងត្រាទៅទៅបំលែងទៅជាផ្ទះសំបុកក្ហមបានមានសັດច្រើនសិនណាតិចតិចអត់ដឹងបំលែងអាផ្ទះសំបុកសហ្នឹងទៅជាផ្ទះសំបុកក្ហមអត់មានអីមើលត្រង់បាត់ចិត្តឈឹងទាំងអស់គប់2-3ច្រងឬអត់មានអីចិត្តទាំងអស់ហើយភាគច្រើនគឺវាកត់ហោងលើថ្មដល់សាអាឈើធម្មតាដល់សាវាផ្អាប់វាសិតច្រើនណាអញ្ចឹងគេធ្វើអាអាមានកត់ហោងវានៅលើថ្មហ្មងអញ្ចឹងវាលែងខូចតែសំបុកក្ហមគេលែងខូចហ្មងអាហ្នឹងអាហ្នឹងបើចង់បានសំបុកក្ហមអញ្ចឹងធ្វើកែតែទៅបានចង់បានសំបុកសកែតែតែដាក់កាលទី1ខ្ញុំតើណាសំបុកសវិញសំបុកអោច្រើនធ្វើម៉េចអោសំបុកច្រើនចាំច្រើនចាំនាំចេញចាំគិតរឿងសំបុកសអានេះច្បាស់រឿងសំបុកសសំបុកហមណាច្បាស់រឿងរោងច្រើនណាអូខេអញ្ចឹងយើងមើលសំបុកដឹងណាពីពេលនេះទៅអត់មានអីទៅដល់អូសំបុកគេសំបុកហមខំសារគេចောက်បដោយអានេះតែបើគេលក់បាន3000សារគេទៅ1គីឡូដូចចឹងគេផុសលក់អាសំបុកខ្លះមក1គីឡូ5000ណាសំបុកហមណាបានណាអមចេះនេះមានកំហុសបាទអានេះអានៅមកនៅមកបន្ទប់អញ្ចឹងគឺយើងថាបន្ទប់ VIP ទៅយើងបတ်អន់ចិត្តហើយយើងត្រីជាមួយអាចច្រើនហើយយើងដាក់បាក់តេរីថាបាក់តេរីផលិតវាដាក់ទៅបានបងណាបាទធ្វើតែមកបន្ទប់វាធ្វើច្រើនអានេះលក់អត់ចេញដាច់បាយអានេះអមចាស់តែគេបានសំបុកក្ហមមុនសុបាយចិត្តដល់ពេលមើលទៅអាចច្រើនដូចមុខចង់ស្លាំងមិនតិចអមចាស់ទៀតណាបាទនេះសំបុកសអានេះអានេះសំបុកសសំបុកយើងចូលរបស់នេះប៉ណ្ណឹងមកច្បាស់ណាផ្ទះផ្ទះវាមានផ្ទះចោលច្រើនផ្ទះចោលតិចផ្ទះចោលច្រើនវាជាកម្មសុខភាពល្អតែគាត់ថាជួនកាលវាអត់ស្ទេវាអត់ព្រមធ្វើសំបុកអីចឹងអានេះគិតមួយទៀតណាតែផ្ទះចោលតិចអាចមានអាចច្រើនសំបុកលឿនលឿនសិនដល់វាហប់មែនតើហប់មែនមែនក្រហមអានេះបើគីឡូ3000 5000អានេះកែទៅបានអត់មានបញ្ហាចង់ធ្វើសំបុកក្រហមតែនៅយឺដល់កម្រិតអត់កុំទៅជឿទេថាអីគេវាស៊ីអាសាត់ពណ៌ក្រហមហើយវាហើមកហើយបំលែងក្នុងទឹកមាត់វាដល់ពិបាកបរិកម្មក្នុងខ្លួនហើយបញ្ជាក់ទឹកមាត់ពណ៌ក្រហមអានេះ
អាយ៉ាអាយ៉ាអាបបនិយាយរឿងគុណភាពសបកំហំសរោមច្រើនណាមានសំណួរអីស្រួលស្រួលគាត់សួរសំណួរស្រួលមកខ្ញុំអាបបអត់ឆ្លើយដល់ទៅទៅទៅឆ្លើយទៅសិនបាទក្នុងនាម professional ណាបាទអត់គិតយើងថាចង់បានតម្លៃឲ្យ 3,000-5,000 ទៅក្នុងនាម professional ឲ្យដឹងថាហ្នឹងវា side effect ផងវា very harmful to health ហើយក្នុងនាមលោកជា professional ឲ្យគូមានទៀតថាគួរតែធ្វើ comparison ឲ្យគេដឹងនេះគឺថាគួរតែមកគោរព 5,000 ចិនកំងមួយតោនយើងបែបម្លែងផ្ទះខ្លះហើយតែមើលបាទយើងយើងបើយើងផលិតស្បោកលោកក្នុងស្រុកធ្វើអសអានេះបានលុយប្រមាណប៉ុណ្ណឹងយើងញ៉ាំបាយតែម្ចាស់ម្ចាស់តែស្រីទី3ណាយើងកុំឲ្យញ៉ាំបាយផងសាច់ជ្រូកកាប់កាប់លោកលោកញ៉ាំទៅចាប់ជឿស្លាប់ទេអញ្ចឹងយើងធ្វើអីដែលល្អបាទណាសម្រាប់យើងធ្វើស្បោកក្នុងស្រុកម៉ែតែចៃដន្យអីគេកំងអាស្បោកក្រហមហើយគេមើងងាយលឿនទៀតពួកហ្នឹងយើងណាមើងងាយយើងដឹងថាខ្មែរនឹងគ្មានសបុកកំហងទេអញ្ចឹងណាមានគេឲ្យ1គីឡូ5000កងត្រាវា5ឆ្នាំវកបាទនេះហើយមកជួបខ្ញុំខ្ញុំឲ្យអាបាក់តេរីនឹងដាក់ស្អែកកំហងពេញហ្នឹងបាទនេះមានស្អែកទេ3ខែស្អែកហ្នឹងស្អែកអត់កំហងខ្ញុំអត់អូខេអញ្ចឹងសបុកសសបុកកំហងថ្ងៃនេះយើងឃ្លៀហ្មងបាទនេះឲ្យឃ្លៀហ្មងកុំអីគេកុំជឿគេបាទនេះបើខ្ញុំកាន់នៅដៃនេះបាទនេះថាខ្ញុំច្បាស់ហើយបាទខ្ញុំច្បាស់ហើយនឹងយើងកែកូនបន្ទប់មួយអានោះកែកូនបន្ទប់មួយគឺបបហងនឹងកែរើជោគជ័យតែឥឡូវហ្នឹងគាត់បាញ់ឲ្យវាសអវិញហើយនេះតែលើហេតថា1គីឡូ3000ចាំតែបន្ទប់នឹងទុកចាំទុកសិនហ្នឹងហើយគាត់ថាអីបានសបុកលឿនថាលក់ឲ្យអតិជន18000ដល់អាសបុកសលក់ឲ្យគេដល់12000ឥឡូវគិតមិនដឹងអានេះអាអូខេឡើយវាដែលសំខាន់ឡូ quality quality ណាមិញយើងនិយាយពីសបុកផលហ្មងណាយើង evaluate ចឹងយើងនិយាយពី quality គុណភាពគុណភាពតើមានគុណភាពអីខ្លះយើងថាអូសបុកមានគុណភាពគុណភាពគុណភាពអីខ្លះគុណភាពមាន3គុណភាពទី1គឺគុណភាព sensory sensory ហ្នឹងបានន័យថាហូបទៅវាឆ្ងាញ់វាស្រួយវាមានពណ៌វាតាក់ទាញវាមានក្លិនអីវាប្រៃវាផ្អែមវាសាវាជូរវាចត់អីចឹងអាហ្នឹងគេហៅ sensory quality បានន័យថាផលិតផលយើងត្រូវការលក់ដាច់ដោយសាររសជាតិតែបើយើងមើលសម្បុកជាតិកម្មយើងដូចអត់មានរសជាតិទេមែនទេ sensory quality ហ្នឹងដូចអត់មានរសជាតិទេបានទេប៉ុន្តែចេះវាខុសគ្នាត្រង់នេះអីគេកាវយ៉ាឬមួយក៏អីទេវាអត់មានរសជាតិនិយាយរួមបានទេឥឡូវយើងមើល nutrition nutrition ហើយគុណភាពមួយទៀតគឺ safety nutrition ហ្នឹងបានតែខ្ញុំនឹងបញ្យល់ឲ្យបានច្បាស់ហ្មងថាយើងចង់ develop product មួយ product មួយមាន nutrition អ្នកខ្លះ claim ថា over claim claim ថាអូញ៉ាំតែទឹកចេះហោះចេះហើរអីចឹងណាផលិតផលនេះញ៉ាំតែទឹកស្ដែកទៅអីគេវាយឡើងវាយមកមុខអីវាថមតែឈ្នះអីចឹងអានេះវាអត់កើតឡើងទេដាក់ smart pattern ពួកអីនៅក្នុងហ្នឹងវាអត់មានអីហងបាទនេះភេសជ្ជៈមួយយើងកាលគេថាដាក់ទៅឡើងខ្លាំងស្រាប់តែរឿងពិតប្រឌិតទាំងស្រុងអានេះវាអត់មានអញ្ចឹងខ្ញុំនឹងបញ្យល់ថាដើម្បីបាក់ nutrition គឺគិតលើអីខ្លះហើយផលិតផលយើងមានអត់
ទី3គឺ safety អាហ្នឹងក៏គុណភាពដែរ safety បានន័យថាយើងញ៉ាំទៅវាមានសុវត្ថិភាពសុវត្ថិភាពលើអីខ្លះសុវត្ថិភាពលើមេរោគគេហៅថាសបុកជាកម្មយើងលាមកច្រើនពេលរឿងអត់មានខ្លាសេតកមេរោគចូលច្រើនមេរោគកំពុងតែ enjoy អាសបុកជាកម្មហ្នឹងយើងយកមកចំអិនខ្លាចវាលួយចំអិនតិចតិចទៀតដល់ដាក់ឲ្យទៅសបុកជាកម្មមកដល់ព្រីអាមេរោគព្រីហ្នឹងមកមើលឲ្យគេយល់ទេអាហ្នឹងហៅថាsafety quality ហើយវានឹងទៀតវាមានពួក heavy metal មានអីដូចទីហោះថាយើងសបុកវាចូលជាជាកម្មវាចូលហើយស្រាប់លើគេថាបាញ់អានេះទៅឲ្យវាវាជាទឹកមាត់មកច្រើនយើងយើងបាញ់ទៅអានេះមាន heavy metal ចឹងនោះវាពុលគេចឹងទៅអានេះយើងទិញរបស់ពីម៉ាឡេគេថាអានឹងបាញ់ទៅកើនសັດកើនសបុកកើនអីយើងមិនដាក់ដាក់ឆែតឆែតមានដែលយកអានឹងទៅមើលអត់អលីងណាអមានទេមានទេអមើលណាមើលលើកដៃបាsensory quality ដែលតកតងនឹងភាពផ្អែមរបស់វា sweetness វាតកតងនឹង texture ដែរនេះដូចខាងចិនគេគេលក់បុកជាកម្មមកដល់មកដុល្លារមកដល់ដុល្លារយកដូចស្មែអស់មកចិត្តតិចដូចមុនមកដែរហើយដល់ពេលគ្នាយើងក៏ផលិតអត់មានប៉ានវិញមកដល់លក់មកដុល្លារស្អីឡើងបាត់ហាងដែរនេះហើយធ្វើបានហើយបើគេធ្វើបានអានេះហើយនឹងយើងជឿថាសបុកជាកម្មពិតប្រកបដែរអានេះ texture អញ្ចឹងគេបង្កើត gel បង្កើតអីដើម្បីធ្វើ texture ប្រឡងអញ្ចឹងអានេះគេលក់របស់ពិតតែគេបដិទ្ធទាំងស្រុងណារួចហើយ flavor ហ្នឹងក៏ attractive ដែរទីហោះថាជាកម្មវាអត់មានក្លិនអីក្លិនវាបើសិនជា pH ខ្ពស់វាក្លិនបងទាស្អាតបងទាសអញ្ចឹងណាដល់ pH ទាបយើងដាក់ទឹក pH ទាបស្ងោវាទៅអត់ក្លិនអញ្ចឹងយើងចង់បានក្លិនអីយើងបន្លៃតិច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 អញ្ចឹងដល់ពេលអ្នកខ្លះខ្លាចក្លិនបង្គាឆ្អាតហ្នឹងគេអត់ព្រមញ៉ាំថែមអីគេសតយអីទៅបែរនេះឲ្យវាឈ្ងុយសតយគេភ្លេចអារឿងឆ្អាតបង្គាគេលេបអស់ទៅហើយលេបអស់កាន់តែច្រើនបានលើយើងលើយើងហ្នឹងកាន់តែច្រើនអញ្ចឹងអាបំលែងក្លិនហ្នឹងយើងធ្វើម៉េចដើម្បីបន្លំឲ្យអ្នកផឹកហ្នឹងលេបចូលច្រើនវិញផ្លែឈើអីឃើញអ្នកខ្លះដាក់ផ្លែឈើដាក់អីទៀតដើម្បីអត្រាទីដល់មែនទេណា value របស់វាជួនកាលអត់នៅលើផ្លែឈើហ្នឹងឯងនៅលើដាក់ផ្លែឈើសបុកជាកម្ម1គីឡូ1000ដល់ពេលផ្លែឈើ1គីឡូ20ដុល្លារដាក់ផ្លែឈើយ៉ាងច្រើនអ្នកខ្លះទិញយកផ្លែឈើច្រើនអត់មានបានសបុកអីតិចបានតែផ្លែឈើមានដាក់ផ្លែឈើពេលដាក់ផ្លែឈើcolor របស់វា color so វា it's best ប៉ុន្តែរួចហើយ nutritional quality គឺពឹងផ្អែកលើកត្តាប៉ុណ្ណេះទី1
ថាផលិតផលរបស់យើងហ្នឹងមានប្រូតេអ៊ីនប៉ុន្មានប្រូតេអ៊ីនហ្នឹងសម្រាប់សាងសង់ខ្លួនយើងទី2មានជាតិសារធាតុខ្លាញ់ឬប្រេងប្រមាណទី3គឺមានកាបូไฮដ្រេតប្រមាណទី4គឺមានរ៉ែអីខ្លះទី5គឺមានវីតាមីនអីខ្លះហើយនឹងទី6មាន active ingredient អីខ្លះអញ្ចឹងហើយឥឡូវហ្នឹងផលិតផល1អូម៉ាថាយើងលក់ផលិតផល1មានជាតិសាច់ប្រមាណខ្លាញ់ប្រមាណស្ករប្រមាណលក់តែប៉ុណ្្នឹងលក់អត់ដែរទេឥឡូវដោយសារអីគេគេទៅញ៉ាំបាយញ៉ាំសាច់ជ្រូកបានហើយដល់ពេលយើងមាន active ingredient active ingredient ឧទាហរណ៍អានេះខ្ញុំប្រៀនបដោះគំនិតឲ្យយើងបំលែងផលិតផលយើងកុំឲ្យនៅកដែល active ingredient ឧទាហរណ៍ថាជាផាត់ខ្វេជាផាត់ខ្វេសម្រាប់គេថែមសំកាត់អីអាស្អីគេយើងហាមតុងសោថែមអាហ្នឹងទៅឲ្យវាមាំអីចឹងណាអញ្ចឹងនាំគ្នាផាត់ខ្វេអត់ឈប់ចឹងទៅយើងគេមាន active ingredient អញ្ចឹងហើយដូចរបស់យើងទីទៀតយើងយល់ពីផលិតផលយើងអស់យើងដឹងថាសបកម្មយើងបន្ថែមអីដើម្បីឲ្យផលិតផលយើងពីសបកម្មអត់ complete ទេវាមាន active ingredient ខ្លះប៉ុន្តែវាអត់ complete អានេះហើយ active ingredient នេះភាគច្រើនចំណការយើងបានមកពីរុក្ខជាតិឧទាហរណ៍គេចង់បានឡើងអង្គតិកគេផឹកសិតលីងជឿទៅបានប៉ូលីសាការាយប៉ូលីសាការាយហ្នឹងវាទៅបានជាមួយ functional protein វាបានហូម៉ូនវាបានអង្ស៊ីមហើយវាបានស្អីចឹងអានេះដល់ពេល active ingredient នេះវារកច្រើនឧទាហរណ៍យើងនៅដើមឈើខ្លះវាមានណាម៉ូលេគុលសម្រាប់ regulate អរម៉ូនរបស់យើងឲ្យដើរត្រូវអញ្ចឹងបើយើងបញ្ចូលអាហ្នឹងនៅក្នុងអាផលិតផលយើងហ្នឹងអាសបុកជាតិកម្មយើងហ្នឹង value វាកើនហើយយើងគ្លេមអត់ឈប់ទេនៅលើអា label អញ្ចឹងផលិតផលយើងអាច develop រាប់សັບហើយអ្នកដែល interest ខ្ញុំមានអាសភូពីរុក្ខជាតិ active ingredient ហ្នឹងមាន8000រុក្ខជាតិអីចឹងយកតែមើលថែមរុក្ខជាតិអីថែមស្រាច់ឲ្យយើងហើយឃ្លានទៅផលិតផលយើងខ្លាំងសោយអាស្រ័យលើយើងទៀតហើយតែយើងមានឱកាសនឹងកែប្រែផលិតផលមិនមែនតែអីគេសម្បុកជាតិកម្មសតយសម្បុកជាតិកម្មតតយនោះដដែលមែនទេដដែលយើងអត់ទេអញ្ចឹងបើថាចង់កែប្រែខ្ញុំអត់អាចយល់អត់ទេចង់កែប្រែទៅជួបខ្ញុំចង់ឲ្យអាហ្នឹងមិនគេហៅថាក់អាហ្នឹងទៅមុខខំជាងមុនឬមួយជាងមុនអានេះវាមានអារុកជាតិអញ្ចឹងតែអញ្ចឹងយើងខែមអញ្ចឹងទៅវាចេញអញ្ចេះតែចេញអញ្ចេះអញ្ចឹងយើងក្លេមទៅវាលក់ដាច់ population នេះហើយអាសត្វតយទៅ population លក់តយអានេះអញ្ចឹងវាមានអញ្ចឹងហើយខ្ញុំមានណាសភូរុក្ខជាតិរុក្ខជាតិដែលមាន active ingredient ហ្នឹងហើយខ្ញុំសល់ប្រហែលក្បាលអ្នកណាដែលទៅ office ខ្ញុំមុនខ្ញុំឲ្យអ្នកក្បាលអ្នកក្បាលសភូហ្នឹងណាហើយកាលណាទៅយឺតអស់អាសភូនហ្នឹងមានតែឲ្យខ្ញុំបោះពុំឲ្យទិញទៅឥឡូវហ្នឹងខ្ញុំសល់ប្រហែលជា30ក្បាលអីហ្នឹងឯងណាទៅដល់ខ្ញុំឲ្យមុនអាក្បាលបានអាទិអ៊ីនរីលៀនបើយើងចង់ធ្វើផលិតផលអីវាត្រូវតែពឹងលើរុក្ខជាតិពឹងលើអីហ្នឹងឯងបើយើងពួកអីផលិតផលយើងនេះអត់ complete 100% ទេអាកម្មវិធីខ្ញុំយល់ថាវាមានអីខ្លះទៅយល់ហើយបាទណាអូខេទេដាក់ផ្លែឈើទៅច្រើនមែនហើយសួរផ្លែឈើប៉ុន្មាន1គីឡូ20រៀលដល់អានោះ1គីឡូ12អូខ្ញុំហ្វ្រីឲ្យអូខេ
ទី3យើងហៅថា safety quality safety quality តាក់ទង12គាត់ទី1គឺតាក់ទងទៅលើ toxic substances ហើយទី2គឺ microbial quality យើងគិតមើលសម្បកជាកម្មយើងបំណងទៅចិនផ្នែកមួយណា toxic substance ផ្នែកលើអីគេដល់ទីអីមិនអង្គុយទីអីទីទៀតខ្ញុំមានអា composition នោះឃើញហីប៉ុន្តែឥឡូវឲ្យទីអីសិនអង្គុយយើងសម្ដៅថ្មីមើលថាសម្បកជាកម្មយើងបំណងទៅចិនផ្នែកអីគេបាទផ្នែកទី1 toxic substance ផ្នែកលើអីគេផ្នែកលើផ្ទះសម្បករៀងលឿងហីក្រហមអញ្ចឹងមែនអីចាសัตว์សัตว์របស់យើងហៅអីគេសัตว์លៀមសัตว์របស់យើងមិញគាត់ថាអ្នកនៅនៅចិត្តសមុទ្រសបូរការ៉ុតខ្ញុំអានលីអត់មានឃើញទេតែអ្នកខ្ញុំអត់មកទី1ទី2អ្នកនៅអ្នកនៅសមុទ្រគេអួតថាបាក់គេសមុទ្រមិញហ្នឹងផងតានីគាត់ថាក្នុងមានការ៉ុតហើយដល់ពេលអ្នកអំពេញគេអួតថាសបងគេល្អតែពេលអ្នកសមុទ្រគេថាអ្នកនំពេញស៊ីតាមូសខ្លាហើយនឹងព្រួយទៅនិយាយវិញមិនអ្នកមិនយ៉ាងបាទឥឡូវយើងនិយាយឲ្យដឹងគ្នាណាមិនអត់មែនគ្នាណាតែវាជំនាញចំណុចខ្សោយចំណុចខ្លាំងរៀងខ្លួនហើយសង្គមកម្មយើងតាមតំបន់គឺខុសគ្នាអ្នកខ្លះមានមនុស្សជំនឿច្រើនដោយសារសត្វអត់ទៀតហ្នឹងក៏មានសត្វអត់ស្អីមុំអីទៅអ្នកខ្លះស៊ីកតុមរុយច្រើនអីទៅជាកម្មយើងហើយអ្នកខ្លះគេផលិតអារុយមួយយ៉ាងអុយស៊ីអារុយហ្នឹងមួយថ្ងៃវាស៊ីតែ2ចែកដែរអញ្ចឹងសម្បុកជាកម្មយើងខុសៗគ្នាហើយបើចង់ដឹងថាសម្បុកជាកម្មយើងមានជាតិអីខ្លះអានេះវាជួយអានរីទៅឃើញអស់អានេះសម្រាប់ផ្ទះផ្សេងៗហើយប្រទេសក្បែរគ្នាហ្នឹងយកតែមួយម៉ាស៊ីនផលយកមកបណ្ដើបានហើយអត់អស់លុយច្រើនអានេះ toxic substance toxic substance critical នៅម៉ាឡេដែលគេនាំចេញទៅទៅចិនវា critical នៅលើនេះឯងមានប្រាជ្ញច្រើនដែលសារផ្ទះជាច្រើនបខំឲ្យជាកម្មនៅគឺធ្វើផ្ទះក្រីអញ្ចឹងណាបាទនេះដំបូងធ្វើផ្ទះក្រីអញ្ចឹងដល់ពេលរស់ហើយនេះ critical ប្រាជ្ញចេញយកចេញខ្ញុំបានប្រជុំមួយពួកខាងក្រុមម៉ាឡេក្រុមម៉ាឡេ professor នៅ UTM University of Technology of Malaysia គាត់មាន research មួយដោះអា nitrate នេះថាដោះអត់ចេញខ្ញុំប្រាប់តែ3 4ម៉ាសធ្វើទៅអស់លីនេះប្រា nitrate នេះប្រានៅក្នុងសម្បុកជាកម្មដោះអត់ចេញតែខ្ញុំទៅប្រជុំមួយគាត់ធ្វើចេះតែចេះអត់ចេញធ្វើទៅអស់ nitrate នេះប្រាសម្បុកអូខេ presentation មកលោអានេះដោយសារតែគេហ្នឹងគេតាមពិតវាពីតំណាក់បាទនេះតែគេហ្នឹងគេគេផលិតសម្បុកពលីទីថៃហើយអញ្ចឹងគេកែសម្បុកហ្នឹងអានេះហើយបើសិនជាឲ្យល្អមកគេធ្វើវិទ្យាទៅតែធ្វើវិទ្យាក្នុងការវិទ្យាឆេងគឺមិនឆេងទេគឺមិនឆេងទេជួនកាលអាសត្វវាអត់ពេញចិត្តនឹងលក្ខខណ្ឌយើងខ្ញុំអត់តាមមកអានេះអ្នកខ្លះធ្វើផ្ទះដូចធ្វើឲ្យខ្លួនឯងនៅហ្នឹងធ្វើឲ្យសត្វនៅហ្នឹងវាលក្ខខណ្ឌខុសគ្នាហ្នឹងហើយតែយើងដូរខ្លាំងដូរខ្លាំងតម្រូវចិនសត្វវាមិនគិតចិនអញ្ចឹងណាតែដូរខ្លាំងវាទៅបាត់អានេះទឹកណែកអញ្ចឹងណាអញ្ចឹងយើងកែសបុកក៏មានកែផ្ទះមានយើងអាចជួយបាននិយាយរួមអាចជួយបានមកហើយ toxic substance យើងដឹងអស់ខ្ញុំខាងខ្ញុំមាន x-ray ទៀតដូច្នេះយកហាន់ម្សៅនឹងដាក់ x-ray មកវាចេញ composition អស់មកអញ្ចឹង
scan មកចេញព្រៀមព្រៀមអេស្រេបើសិនមិនខ្ញុំអត់ដៃតែអញ្ចឹងមើលទៅវាអត់រយៈពេលតិចប៉ុន្តែអាហ្នឹងហ្នឹងផ្សាយទៅវិញអញ្ចឹងណាទី2 microbial quality គឺតកតងនឹងមេរោគមេរោគដូចមិញជជែកគ្នាមិញជជែកគ្នាថាអីហ្នឹងដាក់សត្វល្អិតឬក៏អត់ដើម្បីឲ្យបុកច្រើនមិញអញ្ចឹងអ្នកថាធ្វើចំណីនៅក្នុងហ្នឹងឯងអ្នកដេកស៊ីស៊ីឲ្យប៉ងពោះបានទេធ្វើទឹកមាត់មកលេចគិតទៅរឿងអាសត្វល្អិតហ្នឹងវាមិនស៊ីតាចំណីហ្នឹងណាវាឡើងស៊ីតាសបុកទៀតហើយវានឹងអាជាវក៏ចូលចិត្តបានទេបជាវវាពេញចិត្តអាសត្វល្អិតនឹងដែរមែនទេយើងផលិតនៅជុំវិញផ្ទះវាប្រមូលបានជាវច្រើនវាអាចបើជាវនឹងចិត្តណាអញ្ចឹងវាវារឿងច្រើនវាអត់អត់ច្បាស់បើសិនជាយើងផ្ទះយើងនៅកន្លែងវូដអេកូឡូជីមានសត្វល្អិតបាន365ថ្ងៃផ្ទះយើងធ្វើចំកន្លែងមានសត្វល្អិត365ថ្ងៃអញ្ចឹងអាកូនវាមកចេញមកទីឆ្អែតផងចេញមកទីឆ្អែតយើងមិនចាំផលិតទេបើថាយើងអត់មានគ្រប់យើងខំផលិតយើងទៅជាមួយបញ្ហាផ្សេងៗទៀតបានទេអូខេហើយអាហ្នឹងកាលណាយើងធ្វើអញ្ចឹងមេរោគច្រើនសត្វច្រើនហើយអាសត្វហ្នឹងវាចេញអង្គស៊ីមទៅអាសបុកយើងបុយបុយយើងបុយបុយឬមួយតាឬមួយស្មាតហើយដល់សត្វដល់អីអញ្ចឹងណាហើយអាសត្វខ្លះវាមហារីកអញ្ចឹងទៅបានទេសបុកអេកស្ត្រេមផងអាខ្លាតុកស៊ីនច្រើនបាយយកលុយឲ្យគេទេបាទហ្នឹងទុកញ៉ាំខ្លួនឯងទៅអាហ្នឹងអាក្លាតុកស៊ីនវាមិនសូវប៉ះពាល់អីធ្ងន់ធ្ងរទេវាគ្រាន់តែឲ្យមហារីកអញ្ចឹងទេអាហ្នឹងអាតុកស៊ីនសាប់ស្តេនតុកស៊ីនសាប់ស្តេននៅក្នុងប្រព័ន្ធជាតិកម្មមានតែទីមួយនីត្រីនីត្រាតហ្នឹងគឺវាគ្រីតិកលព្រោះអាចបោះវាស៊ីសត្វល្អិតដល់ស៊ីសត្វល្អិតវាអាចរត់ច្រើនអានេះខ្ញុំខ្វល់ខ្ញុំបាញ់នៅ Telegram តិចទៀតយកតាមត្រង់ហ្មងណាខ្ញុំខ្លាចចេះម្នាក់ឯងនាំតែពិបាកនេះយកទៅឲ្យចេះច្រើនហ្មងណាលីត្រីនីត្រាតហ្នឹងយើងនៅផ្ទះវាមិនអាចច្រើនអាចវាជាប្រភេទអាចអីអាចវាជាប្រភេទអាចស៊ីសាត់ល្អិតដល់ស៊ីសាត់ល្អិតវាអាចអាចច្រើនដល់អាចច្រើនអញ្ចឹងវាអាបាក់តេរីរំលែងនេះទៅជានីត្រីនីត្រាតច្រើនតានីត្រីនីត្រាតច្រើនវាមានតំណាក់ទៅចិត្តទៅឡើងនៅលើសបុកពេញបានទេដោយសារសត្វអឹតដោយសារខ្ចោលដោយសារអីសពគ្រប់បែបយ៉ាងហ្នឹងហើយនៅផ្ទះយើងទៅព្រិចផ្ទះយើងអីហ្នឹងពោកចោលពោកឡើងគឺអាសបុករបស់យើងនីត្រីនីត្រាតច្រើននីត្រីនីត្រាតប៉ះពាល់អីគេនីត្រីនីត្រាតហ្នឹងគេឲ្យកម្រិតទាបបើកម្រិតខ្ពស់អឺភាគច្រើនមនុស្សពេញវ័យអត់សូវប៉ះពាល់ទេប៉ះពាល់ស្ត្រីមានតិចពោះបានទេនៅពេញវ័យគ្រាន់ឲ្យបញ្ញាអនឲ្យអីចឹងឯងប៉ុន្តែស្ត្រីមានតិចពោះប៉ះពាល់តិចតួចឯងគឺឲ្យរលូតកូនតែប៉ុណ្្នឹងឯងអត់មានអីធំដុំបានទេនេះនេះត្រាប៉ះពាល់តួចគេមិនអត់ juice is that how អាពីមីដែលយើងប្រើនៅក្នុងផ្ទះអានេះយើង certification ចឹងឯងប៉ុន្តែយើងអ្នកបាញ់អត់ verify ណាហើយនេះដែល verify យកទៅអង់គ្លេសមកដបទិញ100យកទៅអង់គ្លេសអស់200អស់លីមកដបហ្នឹងអត់ទាន់បានបាញ់ផងហើយនេះចាំលក់បានទៀតអង់គ្លេសច្រើនលក់បានទៀតយកដែលអង់គ្លេសមិនដឹងថា processing របស់គេថាវាល្អឬក៏អត់ព្រោះថាយើងបាញ់វាមានមេរោគច្រើនព្រោះក្លិនក៏មិនអន់បានដែរបាញ់លើក្តារទៅអានោះវា enjoy ក្តារយើងទៀត enjoy សបុកយើងទៀតមេរោគតែដល់ពីនេះនៅជាប់ហ្នឹងអញ្ចឹងអាផ្សែងបញ្ញាអាក្តារបស់យើងហ្នឹងគឺ
ខូចទៅអាចធ្វើបានណាបាទនេះថាក្តារហ្នឹងមិនអាចនាំចេញទេមិនអាចផលិតរបស់នាំចេញទេវាពីវីជាប់ហ្នឹងដូចគេចិញ្ចឹមត្រីហើយគេដាក់ថ្នាំហ្នឹងដាក់ថ្នាំហើយអាបឹងហ្នឹងវាខូច50ឆ្នាំទៀតព្រោះអីអាថ្នាំហ្នឹងវានៅក្នុងពួកណាដល់នេះយើងបាញ់លើក្តារអាក្តារហ្នឹងបើសិនជាវាមានជាតិដែលគេអត់ឲ្យនាំចេញទេគឺក្តារហ្នឹងខូចហ្មងត្រូវយើងចេញស្អីយកចេញអស់ហ្នឹងទី3 heavy metal heavy metal យើងបានអានលី arsenic mercury ហើយ lead តិចទៀតខ្ញុំបង្ហាញ result x-ray result composition សំបុកជាតិកម្មខ្ញុំយកមកពីប្រព័ន្ធលោហ្នឹងអ្នកនៅលោហ៎សំលឹកតែលោមានហ្នឹងមកចាក់ចំមកអ្នកនៅលោសំបុកជាតិកម្មនៅលោខ្ញុំយកមកអានលីតែនេះហើយនៅកន្លែងទេអត់បានអានលីដោយសារគេអត់យកឲ្យអានលីផងដែរអានលីអស់ហើយពីសំបុកអានលីអស់ហើយសំបុក2បាត់យើងអានលីឃើញណាប៉ុន្តែបើសិនជាយកមកឲ្យខ្ញុំអានលីយក2គីឡូអីមកណាសាលីយកទៅហើយឥឡូវយើងនិយាយពី heavy metal arsenic arsenic ហ្នឹងបើសិនជាគេបាញ់ថ្នាំសម្លាប់សត្វល្អិតឧទាហរណ៍ថ្នាំកាឌីថ្នាំកដោកាឌីកដោអានឹងមានអាសនិកបាទណាបើយើងអ្នកផ្ទះផ្ទះខ្លះមានកន្លែងនេះផ្ទះនេះខ្លះមានគារអត់មាននេះបាញ់បាញ់ស្រួលប៉ាអាសនិកហ្នឹងក៏អាសនិកអាសនិកណៃត្រេតអាសនិកអីហ្នឹងណាបាញ់អាហ្នឹងទៅទៀតប៉ះពាល់ទៀតនេះអានេះឈឺដំណាក់កាលទី1ដល់អានេះក្មេងបើអាសនិកមហារីហារីអ្នកនៅស្រុកហ្នឹងចាក់ជើងតែមិនមកពីមកពីប្រព័ន្ធជាតិកម្មទេអានេះមកពីអាសនិកងាមសម្រាប់ថាស្អិតហើយនឹងទឹកដងហ្នឹងអានេះតែយើងត្រូវប្រយ័ត្នអារឿងបាញ់ហ្នឹងបាញ់អាខ្លះអញ្ចឹងឯងពីមីហ្នឹងឯងហើយបើទឹកជាចាប់បាញ់ឯងសង្ស័យពុលថតអាឡេបែថតអីញ៉ាមក Telegram សួរខ្ញុំមកសួរខ្ញុំចាំហ្មងណាតែចង់ជួមកអានេះខ្ញុំមើលទៅបើខ្ញុំយល់ខ្ញុំប្រាប់ទៅទៀមបើខ្ញុំអត់យល់ហើយក្នុងការអានលីអីខ្ញុំអាចតែឲ្យបាទនេះអាណាហ្វ្រីហ្វ្រីទៅដល់ហ្វ្រីញឹកពេកយកលុយខ្លះមក Cancer Cancer អាសនិកអានេះអាសនិកអ្នកផ្សេងទៀត Cancer អ្នកនេះកាត់ជើងតែនោះកាត់ដល់រលៀនហើយកាត់តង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 ់ដល់រលៀនអ្នកមុនស្លាប់បាត់ហើយអឺ E នេះកាត់ដល់ណាដល់ណាបាត់ហើយអានេះ mercury បរតហ្នឹងយើងអត់សង្ឃឹមថាវានៅលើសំបុកជាតិកម្មតិចទៀតខ្ញុំមាន x-ray result សំបុកជាតិកម្មនៅនៅលោគាត់ថានៅចិត្តមាត់សមុទ្រថាមានបរតច្រើនណាឥឡូវចាំយក result តវ៉ាមកនេះអតិជនគេលេងទិញពួកលោប្រមាណនឹងសម្រាប់ពួកលោហ្មងណាចាំខ្ញុំជួយនេះបាទអរិយគាត់ថាគាត់ថាគាត់និយាយថាលោកអឺណ៎ឯងមនុស្សនៅកពុះតែនៅលោកអីអត់តាក់តនទេតាក់តនជាកម្មនៅសមុទ្រតែគាត់ថាអញ្ចឹងហ្នឹងអញ្ចឹងសម្រាប់កពុះសម្រាប់កោះកង់ទៀតតែខ្ញុំអានលី is not the case អានេះអត់មានអានេះសំណោសំណោក៏មានសំណោហ្នឹងទីហត់សំណោមួយប៉ាត់នៅ
តែគាត់នៅកំពតគាត់ទៅធ្វើជាកម្មក្នុងក្រាជីកាឡូតែមានមួយឥឡូវសួរចុះសួរឡើង2ចាំមើលថាយើងសើមស្រួល3-4ហើយតែមួយមួយសើមានអ្នកគ្រប់ក្រុមផ្សេងគ្នាទៀតជួលក្រុមមុនចែកទេបាទបាទតោះសំណរសំណរសំណរខ្ញុំមើលនៅក្នុងសបុគ្គិកម្មអត់មានដែរតែខ្ញុំបញ្យល់កែដោយើងចែកដល់អីយើងយកសំណរទៅកັບអីអីចឹងណាមានជាប្រើសំណរផ្សារសាក្បាលអានេះក្បាលអីគួយមានបតក់អីកុំឲ្យវាចូលក្នុងសំបុកប្រយ័ត្នសំណរចូលណាសំណរវាចូលទៅក្នុងខ្លួនជុំលេខគួក្បាលដល់ចូលក្នុងគួក្បាលហើយធ្វើឲ្យមនុស្សហ្នឹងចាប់តាមឈួតហើយគេហៅថាឈួតជ្រូកតែតាមពិតមិនមែនឈួតជ្រូកទេឈួតអ្នកដែលមានសំណរគេឈួតអ្នកមានសំណរឯងអត់មានឈួតជ្រូកអីហើយឡាប់ pressure អីជំងឺអីមួយគ្រប់ទៅបានទេអានឹងជាសំណងផ្សាហ្នឹងប្រយ័ត្នតិចហើយអ្នកផ្សាឲ្យដាក់ដង្ហើមចេញទៅក្រៅកុំផ្សាហើយបើកចូលអាអ្នកផ្សាស្លាប់មុនអត់បានញ៉ាំសមុខជាតិកម្មតិចប្រយ័ត្នតិចអារឿងផ្សាសំណងបានទេតែផ្សាសំណងផ្សាអេគុយប្រើសំណងនិយាយខុសទៀតខ្ញុំបានទេបាទបាទដល់ថ្ងៃនេះខ្ញុំខកខកអានេះផ្សាហើយគេបតក់បតក់អាកៅនេះទៀតបតក់អាកៅអីគេអាស្អីគេគេដុតតែជួយកៅទៀននេះគេដុតតែដើម្បីកុំឲ្យទីមួយអ្នកនៅសមុទ្រវានេះទៀតណាឆាប់ច្រេះគេប្រឆាំងនឹងច្រេះមានការពីច្រេះណាប្រឆាំងច្រេះហើយនឹងទី2វាអាចជួយកុំឲ្យសំណល់វានេះគេចាតែគេទៅចូលក្នុងសបុកអីតែអានេះត្រូវការប៉ុនចុងសក់ឯណាមិនដឹងនេះអត់មានត្រូវការច្រើនទេតែអត់អីអូនញ៉ាំកន្លះគីឡូអីតែតែនេះអ្នកខ្វះដៃគេយកដេកូលយកស្ងោអង្គការមួយគេធ្វើរូបត្រីរួចហើយជាសំឡគេដាក់ត្រីដៃចូលទៅញ៉ាំទៅឈាមក្រហមឡើងច្រើនឈាមក្រហមឡើងច្រើនវាមានកម្លាំងជាងមុនហើយជាសេះស្ត្រីមានទីពោះត្រូវការឈាមក្រហមចាំដើម្បីយកចែកឲ្យកូនអញ្ចឹងគេថោកការដៃច្រើនណាមិនខាងមកណានិយាយពូតណៃតែគេដាក់ត្រីដៃត្រីច្រើនទេអានេះគេមិនទៅពូតទេអានេះអូពូតទេបាទបាទអូតែកូនរឿងច្រើនអូតែកូនផ្លាស់ដៃសុទ្ធតែកូនផ្លាស់ដៃមានសំណោណោហ្នឹងមកតង់ទេអូដៃសុទ្ធអត់មានអីតែយកស្មួយយកស្ងោផាត់អត់អីណាតែតែកូនគេអត់ហេតែកូនគេមិនធ្វើតែដាក់តែដៃគេដាក់សំណោទៀតព្រោះអីកុំឲ្យដៃកូននឹងឆាប់ច្រេះអាដៃកូនច្រេះខ្លាំងហ្នឹងអត់អីអាដៃកូនអត់ងាយច្រេះហ្នឹងអាហ្នឹងមានសំណោមានអីបាទណាហើយសំណោអត់ប៉ះពាល់អីខ្លួនកូនបើណាវាធ្វើឲ្យខូចសក្ដានគូក្បាលហ្នឹងគួរជួគាត់គ្រូមួយមិនគុណនឹងហ្នឹងអាប៉ុនឬប៉ុនជួឥឡូវយើងនិយាយអានេះខ្ញុំនិយាយខ្លីៗបើសិនចង់ដឹងគីមីទាំងអស់ហ្មងមានពេលទៅអอฟហ្វិសខ្ញុំពេលព្រឹកតិចខ្ញុំប៉ាវកាទៀវហើយខ្ញុំនិយាយមកព្រឹកអស់ហើយត្រង់ហ្មងមិនបាច់ធ្វើអីហ្នឹងអានេះបើនិយាយឲ្យច្រើនទៀតខ្ញុំអាចនិយាយគ្រប់រឿងតែបើអត់ទេខ្ញុំម្លងវានិយាយខ្លីៗបាទឥឡូវខ្ញុំយើងចូលមកដល់នេះរោគ
សម្បុកជាតិកម្មយើងមានមេរោគអីខ្លះទី1គ្រុនដាក់សាយអាចគ្រុនដាក់សាយបាក់សៃនៅវៀតណាមដូចជាងាប់ប្រមាណផ្ទះងាប់ទាំងអស់ហ្មងណាបាទឯផ្ទះងាប់ជាតិកម្មទាំងអស់ហ្មងឯប៉ះមើលទៀតបាទនេះនៅវៀតណាមណាហើយតែគេបាត់ព័ត៌មានហ្នឹងទៅបាទនេះដោយសារបើមិនបាត់ទេហើយអត់មានណាទិញយកគេបាត់ទៅបាទនេះដូចយ៉ាងនេះយើងបើឃើញជាកម្មងាប់ទៅពេញដៃហ្នឹងប្រយ័ត្នតិចកុំចេញចូលប្រយ័ត្នអាក្រុមតាសាយបាក់សៃហ្នឹងកុំចេញចូលណាអស់ជាកម្មកុំអត់អីកុំឲ្យអស់ម្ដងណាបាទនេះហើយរួចហើយអានេះតាសាយនេះមានរោគតាសាយហើយយើងតាសាយឆែឆែហ្នឹងមានរោគវាហូរជាអានេះបាក់តេរីអាពួករាកពួកអីហ្នឹងណាបាទនេះហើយអានេះមានស្រាអានេះពួកផ្សិតពួកផ្សិតនេះវាមានឥឡូវខ្ញុំនិយាយចំនួនវាវ៉ៃរ៉ាស់នេះវាមានច្រើនប្រហែលពី10000 20000វ៉ៃរ៉ាស់ពួកបាក់តេរីនេះប្រហែល20000ពួកជីសនេះប្រហែល7000ជាងពួកនេះវាឲ្យជំងឺច្រើនអានេះក៏មានអាខ្លះឲ្យជំងឺខ្លះអត់ឲ្យជំងឺពួកផ្សិតនេះមានប្រហែលជា7000គ្រួសារ7500គ្រួសារនៅក្នុងនោះឲ្យជំងឺច្រើនអ្នកខ្លះយើងឃើញស្ទឹងដុកដុកសិតដុកអីហ្នឹងក៏ចេះតែលេងព្រោះអីវាបញ្ចេញតុកស៊ីននៅក្នុងហ្នឹងយើងយកទៅស្ងោងាប់តែសិតទេតែអាចិតធុលនៅតែអាផ្លាតុកស៊ីនអាផ្លាតុកស៊ីនមហារីកផ្ទះពវៀនហ្នឹងតែអត់អីធន់ធោះបាននេះបានប៉ុណ្្នឹងតែធន់ធោះស្លាប់ទៀតតែនេះអត់ធន់ធោះបានតែត្រឹមមហារីឯងអានេះអានេះប៉ុន្តែសុខភាពកាមយើងឡើងនេះខ្ញុំគាត់បញ្យល់ឲ្យនេះវាមានវ៉ៃរ៉ាស់ដែលអាចឆ្លងវ៉ៃរ៉ាស់មានវ៉ៃរ៉ាស់មួយនឹងចុកពោះមកញ៉ាំទៅចុកពោះវាអានេះចាំនំហូបកែហូបកាវាញោមគេអីចឹងតែសុខភាពកាមយើងញ៉ាំញោមគាត់តែឃើញណាពួកអីអត់ដែលហូបជាមួយគេមកអាហូបកាយកគេជុំជុំជុំចឹងគឺថាយកមីរ៉ូបមកយកជុំជុំទៀតហើយទៀតឲ្យអ្នកទៀតអរគុណដែលបានឲ្យមេរោគមកខ្ញុំហើយនេះវល់ពេញនឹងចង្កាអត់នេះអត់ចេះប្រើស្ពាចេះអីឆ្លងពេញនឹងអានឹងវ៉ៃរ៉ាស់ចំពោះអានេះវ៉ៃរ៉ាស់អេបទីនអាវ៉ៃរ៉ាស់អេបទីនអាឆ្លងតាមទឹកឆ្លងតាមហូបអាហារឆ្លងតាមអីប្រហែលថាអ្នកប្រសិទ្ធសុខភាពកម្មរបស់យើងហ្នឹងមានវ៉ៃរ៉ាស់ហ្នឹងអញ្ចឹងសុខភាពកម្មគាត់ត្រូវគាត់អីរាល់ថ្ងៃហ្នឹងបន្ថែមវ៉ៃរ៉ាស់ហ្នឹងចូលរាល់ថ្ងៃអាចឆ្លងដូចអាស័យអានេះអេវៀនវ៉ៃរ៉ាស់ញ៉ាំបឺតភ្លូបឺតអីហ្នឹងអាហ្នឹងវាអោតប្រេកម្ដងហើយអាហ្នឹងកាត់បានគឺងាប់ជាកម្មត្រង់អញ្ចឹងណាបាទនេះអានេះអ៊ីកូឡៃអ៊ីកូឡៃនេះតកតងនឹងទី1សុខភាពក្រិចដែលមានអាចច្រើនហ្នឹងនៅក្នុងលិមួកសាក់មួយក្រាមហ្នឹងវាមានប្រហែលជា100លានអីចឹងណាលិមួកសត្វមួយក្រាមមាន100លានអីចឹងគឺថាសបុកធ្លាក់មកគឹបដល់អាក្រោមនេះលើកមកប្រឡាក់ពាក់កដាលជូតជូតជូតលក់ទៀតអ៊ីកូឡៃច្រើនអាហ្នឹងទៅរករៀកអាហ្នឹងមានអ៊ីកូឡៃហ្នឹងមួយហ្វាមលីវាគេហៅមក Kingdom របស់វាហ្នឹងមាន37គ្រួសារហើយអាពូជដែលកាយជាងគេឈ្មោះអ៊ីកូឡៃ O157 អានេះ H7 អាពូជហ្នឹងគឺតា2ម៉ោងនៅស្លាប់ហើយតែអត់មានរស់ផ្លែលោកមុនកើតនៅអង្គកើតនៅអាឡម៉ង់អាឡម៉ង់បញ្ជូនការ៉ុតទៅរុស្ស៊ីម្ដង
មានអាពូជហ្នឹងអ៊ីកូឡៃហ្នឹងអីស្រួលហ្នឹងសម្បុកជាកម្មដែលគេពងរើសហ្នឹងអាហ្នឹងនៅតែក្នុងវិមុខឯងមេរោគហ្នឹងអញ្ចឹងសម្បុកជាកម្មគេរើសឲ្យគេកែឯងមកអញ្ចឹងបានមកកញ្ចក់អញ្ចឹងយកមកថែមនៅលើសម្បុកជាកម្មហ្នឹងពេញហ្នឹងវាអ៊ីកូឡៃច្រើនគេពាក់អាហ្នឹងតែគេអេសអានេះគេនឹងអេសអានេះណាគេអេសអានេះចឹងអ៊ីកូឡៃច្រើនអានេះអាហ្នឹងរីអីរីគេបាទណាធ្វើអនាម័យកាត់កញ្ចក់កាត់អីស្អាតបាទស្អាតបាទហ្នឹងមែនទៅឆែកបាទពើស្អាតស្អាតទេណាស្អាតបាទស្អាតបាទបាទណាអានេះមេរោគគ្រុនពោះវៀនមេរោគគ្រុនពោះវៀនខ្ញុំអត់សូវលឺជាមួយសម្បុកជាកម្មព្រោះវាយើងចំអិនទៅវាងាប់ណាបាទណាគ្រុនពោះវៀនច្រើនលឺអ្នកញ៉ាំលិហាលលិហាលទាំងលិហាល free wifi ហ្នឹងអាអត់ free wifi ហ្នឹងគឺមេរោគគ្រុនពោះវៀនច្រើនដូចគ្នាបាទណាមានណាចូលចិត្តលិហាលហ៎ហើយសុំលើដៃលិហាលចូលហើយបាទបាទលិហាលលិហាលអា free wifi អត់ free wifi ហ្នឹងគឺគ្រុនពោះវៀនតោះដោយសារយើងញ៉ាំចង្កាលញ៉ាំលិហាលជ្រក់ម្ជូរអំពិលទុំអញ្ចឹងនិយាយឈឺដោយសារម្ជូរអំពិលទុំទៅទុកអីចឹងជួតែបើចង់ឲ្យវាឲ្យឈឺលឿនយើងញ៉ាំលិហាល10ត្រប់ហើយខាត់ទៅដោះគូបើដោះគូទៅវាបាត់ទៅដោះគូវាដោះលឿនអញ្ចឹងឆាប់បានតែបាត់ឈឺតែបើសិនតែញ៉ាំមួយម្ជូរញ៉ាំមួយដោះអំពិលក្រាប់អីងាយដោយសារពួកហ្នឹងវាទៅទុកលិហាលបោះឆៅឆៅអញ្ចឹងហើយស្តាហ្វីឡូកុកហ្នឹងនៅរបស់ប្រៃប្រៃឯងវាចូលចិត្តនៅរបស់ប្រៃប្រៃដូចអីបងម៉ាឈៀនប្អោប្រហុកអាប្រហុកឆៅប្រហុកមិនឆៅប្រហុកមានអាស្តាហ្វីឡូកុកហ្នឹងទាំងអស់តែណា